ជម្រាបសួរអំពើមិញពុកម៉ែបងប្អូនទាំងអស់គ្នាគ្រាន់តែឃើញកាកាហ្វេនេះដឹងថានៅកន្លែងណាណាបងប្អូនទាំងអស់គ្នាជាពិសេសអ្នកក្រុងសៀមរាបគ្រាន់តែឃើញទិដ្ឋភាពមួយនេះប្រហែលជាស្គាល់ហើយគឺនៅភោជនីយដ្ឋានរុក្ខកាហ្វេបងប្អូនទាំងអស់គ្នាដែលមានទីតាំងនៅខាងក្នុងសួនរុក្ខជាតិអង្គរតែម្ដងគឺថាកន្លែងរបស់គាត់គឺស្រស់ស្អាតមែនទែនបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនមានចំណាប់អារម្មណ៍កុំភ្លេចចូលមើលវីដេអូនេះពីដើមរហូតដល់ចប់មិនដបងយើងចូលមកក្នុងសួនរុក្ខជាតិអង្គរយើងមកបងប្អូនអ្នកនេះដែលមានទីតាំងនៅជាប់បរិប្រំប្រៃបងបងគឺយើងធ្វើដំណើរឆ្ពោះទៅអង្គរវត្តហ្នឹងគឺនៅខាងឆ្វេងដៃផុតបរិប្រំប្រៃមកគឺថាដល់សួនរុក្ខជាតិអង្គរតែម្ដងគឺបើករៀងរាល់ថ្ងៃអង្គារដល់ថ្ងៃអាទិត្យបងប្អូនអ្នកនេះគឺគាត់ឈប់សម្រាករៀងរាល់ថ្ងៃច័ន្ទហើយបើកចាប់ពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចពេលដែលបងប្អូនចូលខាងក្នុងហ្នឹងគឺថាឃើញមានលក់វត្ថុអនុស្សាវរីយ៍ដូចជាមួកដូចជាផ្លិតអីចឹងទៅដើម្បីបងប្អូនដើរកំសាន្តខាងក្នុងហ្នឹងកុំឲ្យក្តៅអីចឹងណាត្រូវការសម្ភារៈមួយចំនួនហ្នឹងបងបងអាចទិញនៅខាងមុខហ្នឹងបានហើយខាងមុខនេះគឺជាផែនទីបងប្អូនផែនទីបញ្ជាក់ទីតាំងមួយមួយចឹងណាបងប្អូនចង់ទៅកំសាន្តនៅខាងណាមុនឬមួយក៏ចង់ចូលទៅកន្លែងណាចឹងទៅបងប្អូនអាចមើលនៅទីនេះបានហើយមានកន្លែងអង្គុយរង់ចាំចឹងទៅគឺថាឥឡូវនេះគឺអេដមីនហ្នឹងឈ្មោះមកកាន់ភោជនីយដ្ឋានរុក្ខកាហ្វេបងប្អូនអស់គ្នាចឹងបងប្អូនចូលមកគឺឃើញទីតាំងនៅកន្លែងនេះហើយគឺអេដមីនដើរទៅត្រង់តែម្ដងអត់បាត់ឆ្វេងបាត់ស្ដាំអីទេបងប្អូនអស់គ្នាគឺដើរទៅត្រង់ចឹងទៅគឺថាអូយទេសភាពស្រស់ស្អាតមែនទែនបងប្អូននេះក្តៅដោយសារតែអេដមីនមកថ្ងៃត្រង់ចឹងណាដាក់កូនចូលសាលាម៉ោង1ហើយកុហោះមកដល់ទីនេះគឺម៉ោង1កន្លះកាលថ្ងៃត្រង់តែម្ដងបងប្អូនអស់គ្នាបើសិនជាមកពេលព្រឹកគឺត្រជាក់ល្អមែនទែនឬមកពេលរសៀលអីចឹងណាហើយបើភ្លៀងមកមេទៀតអូយរត់តែអែមគឺថាធម្មជាតិស្រស់ស្អាតមែនទែនមកដល់ទីនេះគឺទីតាំងចំកណ្ដាលតែម្ដងបងប្អូនអស់គ្នាគឺផ្លូវប្របាក់ជា4អញ្ចឹងណាគឺជាប្រភពដើមកងោកមានកងោកពណ៌អកហមមានកងោកពណ៌លឿងមានកងោកពណ៌កាឈូកអីចឹងទៅពណ៌ទឹកក្រូចហើយបងប្អូនដល់ទីតាំងនេះគឺអត់ទៅត្រង់ឬក៏បាត់ឆ្វេងអីទេដល់ផ្លូវប្របាក់ជា4ហ្នឹងគឺយើងបាត់ស្ដាំមកបងៗទាំងអស់គ្នាគឺថាតាមដងផ្លូវហ្នឹងគឺថាទេសភាពស្រស់ស្អាតមែនទែននេះគឺផ្លូវធំបងប្អូនអ្នកគ្នាគឺអេដមីនបាត់ស្ដាំហ្នឹងគឺថាដើរទៅត្រង់បន្តិចទៅបងប្អូននឹងឃើញកន្លែងចូលទៅសួនគេហៅថាភោជនីយដ្ឋានរុក្ខកាហ្វេបងប្អូនអ្នកគ្នាគឺមកថ្ងៃត្រង់រៀងក្តៅតិចហើយបងបងបន្តែនិយាយពីទេសភាពវិញគឺថាឲ្យអួយហ្មងណាបងប្អូនមកកំសាន្តនៅសួនរុក្ខជាតិអង្គរកុំភ្លេចមកភោជនីយដ្ឋានរុក្ខកាហ្វេបងប្អូនទាំងអស់គ្នាគឺនៅទីនេះមិនមែនមានតែកាហ្វេឬក៏មានតែការ៉េមនោះទេគឺមានថែមទាំងមានអាហារផងដែរបងប្អូនអស់គ្នាគឺមានអាហារសម្រន់មានអាហារពេលព្រឹកមានអាហារពេលថ្ងៃពេលល្ងាចចឹងទៅគឺបើកទទួលបងប្អូនហ្នឹងពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចដូចគ្នាហើយចំពោះអាហារនៅទីនេះគឺតម្លៃសមរម្យទេបងប្អូនទាំងអស់គ្នាហើយអ្វីដែលកាន់តែពិសេសនោះគឺបងប្អូនអាចបញ្ញាមហាថ្ងៃត្រង់នៅទីនេះហើយបានដើរកំសាន្តនៅខាងក្នុងទៀតផងគឺមានកន្លែងជាច្រើនបងប្អូនមានកន្លែងបាញ់ព្រួញកន្លែងមើលសត្វព្រៃកន្លែងមើលឲ្យចំណីត្រីអីចឹងទៅសត្វអូត្រីអីចឹងណាហើយស្មាត់នឹងគឺមានភ្ញៀវជនជាតិកូរ៉េជនជាតិចិនមកកំសាន្តផងដែរបងប្អូនទាំងអស់គ្នាហើយនៅមានសួនច្រើនទៀតបងប្អូនមានសួនផ្កាមានជាប្រភេទសួនគេហៅថាដំណាំអសតអីចឹងណាដើររយៈពេល2-3ម៉ោងទើបសពអស់ល្អបងប្អូនអ្នកគ្នាគឺថាទេសភាពស្រស់ស្អាតមែនតែនជាពិសេសបងប្អូនមករដូវកាលមានភ្លៀងធ្លាក់អីហ្នឹងគឺថាពិសេសមែនតែនតែម្ដងនេះគឺថាមកតាមផ្លូវហ្នឹងគឺមានសួនទីច្រើនបងប្អូនអ្នកគ្នាគឺថាស្រស់ស្អាតសតែធម្មជាតិតែម្ដងបើបងប្អូនដើរចំកន្លែងដែលមានដាំមក
ជាមួយនឹងស្លឹកតើយបងប្អូនគាត់ថាក្អូបស្លឹកតើយតែម្ដងឥឡូវនេះយើងមកដល់ខ្លោងទ្វារចូលគេហៅថាភោជនីយដ្ឋានរុក្ខកាហ្វេហើយបងប្អូនអរគ្នាគឺសុទ្ធតែធម្មជាតិតែម្ដងបងប្អូនអើយងាកតែឆ្វេងតែស្ដាំហ្នឹងគឺសុទ្ធតែធម្មជាតិទាំងអស់អ្នកដែលស្រឡាញ់ធម្មជាតិចូលចិត្តបែបព្រៃភ្នំអីចឹងគឺមកទីនេះបងប្អូនអរគ្នាលក្ខណៈថាដូចយើងញ៉ាំកាហ្វេក្នុងព្រៃអញ្ចឹងប៉ុន្តែគឺញ៉ាំដោយជឿជាក់ញ៉ាំដោយសុវត្ថិភាពហ្នឹងបងប្អូននៅទីនេះគឺមានសុវត្ថិភាពល្អមែនទែនដែលសារតែបរិវេណហ្នឹងស្ថិតនៅក្នុងសួនរុក្ខជាតិអង្គរតែម្ដងឥនេះបងប្អូនគឺផ្លូវឡើងទៅភោជនីយដ្ឋានណាគឺថាបងប្អូនអាចមកញ៉ាំអាហារថ្ងៃត្រង់នៅទីនេះគឺមានមុខម្ហូបជាច្រើនណាបងប្អូនជ្រើសរើសហើយតម្លៃក៏សមរម្យផងដែរមានមន់អាំងមានអីចឹងទៅបើសិនជាបងប្អូនមកញ៉ាំជាការ៉េមឬក៏ភេសជ្ជៈផ្សេងៗហ្នឹងក៏ត្រូវដែរបងប្អូនទាំងអស់គ្នាហើយចំពោះការមកកំសាន្តនៅសួនរុក្ខជាតិអង្គរយើងហ្នឹងគឺឥតគិតថ្លៃទេបងប្អូនទាំងអស់គ្នាគឺចូលលេងចូលទស្សនាដោយសេរីតែម្ដងបងប្អូនគាត់ទៅចូលមក live page និង share page របស់សួនរុក្ខជាតិអង្គរទៅបងប្អូនអាចចូលបានដោយឥតគិតថ្លៃតែម្ដងបងប្អូនទាំងអស់គ្នាគឺថាអូស្រស់ស្អាតមែនទែនបងបងអើយនៅកន្លែងភោជនីយដ្ឋានសួនរុក្ខជាតិអង្គរយើងហ្នឹងណាបងប្អូនបងប្អូនអាចអង្គុយកំសាន្តនៅខាងក្រៅញ៉ាំអាហារឬក៏ភេសជ្ជៈនៅខាងក្រៅបែបធម្មជាតិក៏បានដែរហើយបើបងប្អូនចូលចិត្តបែបតិចហ្នឹងចូលទៅខាងក្នុងគឺមានម៉ាស៊ីនតិចណាបងប្អូនអរគ្នាហើយគេមានបន្ថែមនៅបណ្ណាល័យអានសៀវភៅទៀតបងប្អូនអូយអេមែនទែនបណ្ណអានសៀវភៅនៅក្នុងបណ្ណាល័យក្នុងធម្មជាតិគឺថាស្រស់ស្រាយមែនទែនបងប្អូនអរគ្នាបងប្អូនឃើញហីគឺថាជ្រុងណាក៏ស្អាតដែរគឺពោពេញដោយធម្មជាតិតែម្ដងស័ក្តិសមនឹងគេហៅថាសួនរុក្ខជាតិអង្គរបងប្អូនគឺមានរុក្ខជាតិរាប់ពាន់មុខបងប្អូនអើយនៅក្នុងហ្នឹងគឺមានតសាយជាឈ្មោះវៃផ្លាក់ឲ្យបងប្អូនបានឃើញទៀតផងនេះគឺជាភោជនីយដ្ឋានរុក្ខកាហ្វេបងប្អូនទាំងអស់គ្នាស្រស់ស្អាតមែនទែនដោយសារតែអេតមីនមកថ្ងៃត្រង់ដោយបានបញ្ជាក់អញ្ចឹងណាអញ្ចឹងឲ្យរៀងស្ងាត់និងក្តៅបន្តិចប៉ុន្តែនៅពេលដែលរសៀលចូលដល់ម៉ោង3អីហ្នឹងគឺថារៀងតិចអីដោយសារនៅទីនេះគឺសិតតែប្រៃភ្នំអញ្ចឹងហើយសិតតែធម្មជាតិអញ្ចឹងគឺអត់សូវក្តៅទេអញ្ចឹងបងប្អូនអាចមកទីនេះបានបងប្អូនអាចបញ្ញាមហាថ្ងៃត្រង់ហើយចាំនាំកូនកូនដើរមើលសួនផ្កាមើលសួនដំណាំទៅមើលសត្វព្រៃក៏ដូចជាឲ្យចំណីត្រីឬក៏ទៅលេងបាញ់ព្រួញអីចឹងណាបងបងទាំងអស់គ្នាគឺថាអូស្រស់ស្អាតមែនតែនចូលលេងដែលឥតគិតថ្លៃហ្វ្រីហ្វ្រីតែម្ដងអានេះភេសជ្ជៈបងគាត់គឺមានច្រើនមុខបងប្អូនទាំងអស់គ្នាមានប្រភេទអាហារសម្រន់ហើយក៏មានម្ហូបកំងជាម្ហូបខ្មែរដូចជាអាម៉ុកដូចជាអីចឹងណាហើយតម្លៃសមរម្យទេបងប្អូនទាំងអស់គ្នាមានទាំងមាន់ដុតមានទាំងអីទៀតបងប្អូនដែលមកកំសាន្តនៅទីនេះអត់បារម្ភទេមិនខ្វះអាហារសម្រន់ឬក៏អាហារថ្ងៃត្រង់ពេលល្ងាចអីទេភេសជ្ជៈក៏មានផងដែរមានទាំងការ៉េមានទាំងលក់វត្ថុអនុស្សាវរីយ៍ខ្លះៗផងដែរបងប្អូនអរគ្នាគឺថាអូយមើលទៅតំណងមែនទែនមុខម្ហូបរបស់ពូគាត់បងបងអាចអង្គុយញ៉ាំនៅខាងក្រៅក៏បានចង់ញ៉ាំនៅខាងក្នុងបែបនិសិទ្ធិជ្ជៈក៏បានដែរបងប្អូនអរគ្នានិយាយពីតម្លៃហ្នឹងគឺថាសមរម្យតែម្ដងមួយមាន់ដុតវិញតម្លៃតែ11ដុល្លារ5កាក់ទេបងប្អូនគឺថាតម្លៃសមរម្យមែនទែនបងប្អូនអាចញ៉ាំនៅក្នុងបន្ទប់ដែលមានម៉ាស៊ីនត្រជាក់ក៏បានដែរបងប្អូនអរគ្នាអាចចូលទៅអានសៀវភៅនៅបណ្ណាល័យហើយដើរមើលទេសភាពអូយគឺថាស្រស់ស្អាតមែនទែនមកកន្លែងនេះតែមកកន្លែងបងប្អូនគឺថាបានច្រើនមុខហ្មងណាបានទាំងភាពស្រស់ស្រាយមានទាំងអាហារភេសជ្ជៈញ៉ាំហើយបានកំសាន្តច្រើនទៀតផងហើយអ្វីដែលពិសេសនឹងចូលកំសាន្តនៅទីនេះតែឥតគិតថ្លៃឥឡូវនេះគឺថាអេតមីនចូលមកដល់ក្នុងហាងកាហ្វេបងប្អូនអរគ្នាគឺមកថ្ងៃត្រង់អញ្ចឹងទៅចូលមកដល់ខាងក្នុងត្រជាក់ស្រួលខ្លួនមែនទែនដែលសាតាំងក្នុងមានមិនសិនតែជែកអោបងបងតែបងបងចូលចិត្តបែបធម្មជាតិហ្នឹងអាចទៅអង្គុយញ៉ាំនៅខាងក្រៅបានគឺថាទេសភាពអោយអួយហ្មងណាដោយអេតមីនបញ្ជាក់ចាំងដែលសាតាអេតមីនមកថ្ងៃត្រង់មកមួយកន្លះចឹងហើយរៀងស្ងាត់តិចឯងបងបងអាចញ៉ាំជាការ៉េមតិចតិចក៏បានជាអាហារសម្រន់ជាមួយនឹងកាហ្វេឬក៏ភេសជ្ជៈរបស់គាត់ក៏បានដែរ
គេថាគាត់ធ្វើលឿនរហ័សមែនតែម្ដងគេថាកន្លែងរបស់គាត់ហ្នឹងគឺមានអាហារថ្ងៃត្រង់អាហារពេលល្ងាចដែលមានបច្ច័យចឹងបងប្អូនអាចញ៉ាំខាងក្នុងក៏បានខាងក្រៅក៏បានអ្វីដែលពិសេសនោះគឺថានៅទីនេះសម្បូរទៅដោយធម្មជាតិបងប្អូនអើយអាចញ៉ាំអាហារនៅក្នុងធម្មជាតិបែបនេះគឺពិតជាស្រស់ស្រាយមែនតើគឺជាធម្មជាតិដែលយើងចូលចិត្តដែលយើងប៉ងប្រាថ្នាអញ្ចឹងណាអេតមីនអត់ចេះញ៉ាំកាហ្វេទេបងប្អូនទាំងអស់គ្នាគឺញ៉ាំជាភេសជ្ជៈបែបតដោះគោអីចឹងទៅប៉ុន្តែគឺកន្លែងគាត់មានភេសជ្ជៈច្រើនមុខមែនតើបងប្អូនអាចជ្រើសរើសតាមចំណូលចិត្តអញ្ចឹងណាជាពិសេសអ្នកដែលចូលចិត្តហាត់ប្រាណនោះក៏អាចមកទីនេះបានដែរជាពិសេសបងប្អូនអាចមកពេលព្រឹកព្រលឹមឬមួយក៏ពេលរសៀលអញ្ចឹងណាម៉ោង4ម៉ោង5អីចឹងទៅបងបងស្លៀកពាក់ឯកសណ្ឋានបែបហាត់ប្រាណបែបជើងកីឡាអីចឹងមកធានាថាដើរត្រង់តែមួយជុំនឹងចូល1ម៉ោងកន្លះអីបានសប់បងប្អូនគឺថាហាត់ប្រាណបានល្អនៅក្នុងធម្មជាតិតែម្ដងហើយអាចមកស្រស់ស្រូបអាហារនៅទីនេះក៏ដូចជាភេសជ្ជៈគឺថាមានរសជាតិឈ្ងុយឆ្ងាញ់នៅក្នុងធម្មជាតិណាបងប្អូនទាំងអស់គ្នាឥឡូវនេះគឺថាអត់មានចេញមកខាងក្រៅតែសភាពខាងក្រៅបងប្អូនអើយគឺថាតាក់ទាញចិត្តមែនតែនជាពិសេសគឺពេលល្ងាចទេបងប្អូនទាំងអស់គ្នាម៉ោង4កន្លះម៉ោង5ឯហ្នឹងគឺថាឮតែសំឡេងរៃយំទេបងប្អូនទាំងអស់គ្នាឮរៃយំឮចង្រិតយំអញ្ចឹងគឺថាពិតជាមានអារម្មណ៍ស្រស់ស្រាយមែនតែនគឺថានៅទីនេះគឺមកហើយចង់មកទៀតអញ្ចឹងណាបងប្អូនដែលឆ្លងកាត់ខេត្តសៀមរាបកុំភ្លេចចូលមកទាំងអស់គ្នាណា